ីក្រុងភ្នំពេញចាប់ផ្ដើមស្ថាបនាលើកដំបូងបង្អស់នៅពុទ្ធសតវត្សទី21គ្រិស្តសតវត្សទី15ក្នុងរជ្ជកាលព្រះបរមរាជាពញាយ៉ាតគឺព្រះស្រីសូរិយោពណ៌នៅពេលដែលត្រង់បោះបង់ចោលព្រះរាជវាំងអង្គរមកកសាងព្រះរាជវាំងថ្មីនៅទួលបាសានក្នុងខេត្តស្រីសរឈរដែលសព្វថ្ងៃហៅថាស្រុកស្រីធន្ធរក្នុងខេត្តកំពង់ចាមប៉ុន្តែដោយទីទួលបាសាននោះក្នុងរដូវភ្លៀងមានទឹកលិចរាល់ឆ្នាំទ្រង់សាងព្រះរាជវាំងហើយគង់នៅបានតែមួយឆ្នាំក៏ទ្រង់ស្ដេចយាងមកកសាងទីក្រុងថ្មីនៅឆ្នេរទន្លេបួនមុខគឺទីក្រុងភ្នំពេញសព្វថ្ងៃនេះនៅគ្រិស្តសករាជ1434ការស្ថាបនាព្រះបរមរាជវាំងនៅទីក្រុងភ្នំពេញមានពីរលើកលើកទី1នៅគ្រិស្តសតវត្សទី15រាជការព្រះបាទពញាយ៉ាតតែមិនឋិតទេលើកទី2នៅគ្រិស្តសតវត្សទី19រាជការព្រះបាទនរោត្តមទើបឋិតទេបានជាស្ថាបនាព្រះបរមរាជវាំងនៅទីក្រុងភ្នំពេញមានពីរលើកពីព្រោះក្រោយស្ថាបនាលើកទី1ពីគ្រិស្តសករាជ1434ដល់1497នោះព្រះរាជវាំងបានស្ថាបនានៅអង្គរវិញក្រោយពីអង្គរទៅពោធិ៍សាត់ទៅបរិបូរទៅលង្វែកទៅឧដុង្គហើយក្រោយពីឧដុង្គព្រះបរមរាជវាំងត្រឡប់មកស្ថាបនានៅទីក្រុងភ្នំពេញវិញដោយជាលើកទី2នៅគ្រិស្តសករាជ1865ទើបបានស្ថិតដល់សព្វថ្ងៃរឿងដើមកំណើតអំពីទីក្រុងភ្នំពេញភ្នំដែលសន្មតថាជានាមទីក្រុងរបស់ខ្មែរគឺជាទីក្រុងភ្នំពេញសព្វថ្ងៃកើតតាំងពីមុនពេលដែលស្ថាបនាព្រះបរមរាជវាំងដោយមានរឿងដំណាលថាក្នុងរជ្ជកាលកន្លងទៅហើយគ្រិស្តសករាជ1372មានយាយចាស់ម្នាក់ឈ្មោះពេញជាអ្នកមានភោគសម្បត្តិបរិបូរមានទីលំនៅនៅក្បែរមាត់ច្រាំងទន្លេបួនមុខផ្ទះគាត់សង់នៅទីទួលមួយខាងកើតភ្នំតូចមួយថ្ងៃមួយទីនោះមានភ្លៀងធ្លាក់ខ្លាំងទឹកទន្លេជន់រហាច់រហឹមដូនចាស់គាត់ចុះទៅកំពង់ទឹកស្រាប់តែឃើញដើមគគីរមួយធំអណ្ដែតមកក្បែរច្រាំងហើយដោយអំណាចទឹកហូរសងចុះឡើងដើមគគីនោះចេះតែអណ្ដែតវិលវល់នៅក្បែរមាត់ច្រាំងនោះលុះដូនចាស់ឃើញដូច្នោះក៏ប្រញាប់រត់ទៅអំពាវនាវហៅអ្នកជិតខាងឲ្យមកជួយទាញយកដើមគគីនោះអ្នកជិតខាងក៏នាំគ្នាយកពួរទៅចងហើយអូសរំកិលបន្តិចម្ដងបន្តិចម្ដងទាល់តែមកដល់លើមាត់ច្រាំងពេលដែលដូនពេញយកកំណាត់ឈើទៅកោសគៀសម្អាតភក់ចេញគាត់បានឃើញក្នុងប្រហោងឈើគគីនោះមានព្រះពុទ្ធរូប4ព្រះអង្គតូចៗធ្វើអំពីសំរិទ្ធនិងទេវរូបមួយអង្គទៀតធ្វើអំពីថ្មទេវរូបនោះទ្រង់ឈរព្រះហស្តម្ខាងទ្រង់ដំបងព្រះហស្តម្ខាងទៀតទ្រង់សាំងព្រះកេសាបួងដូនពេញនិងអ្នកជិតខាងដែលទៅជួយមានសេចក្តីត្រេកអរណាស់ដែលរើសបានរបស់ជាទីគោរពក៏នាំគ្នាដង្ហែព្រះបដិមាករទាំងនោះទៅដល់ផ្ទះដូនពេញហើយដូនពេញក៏ចាត់សាងសង់ខ្ទមមួយតូចតម្កល់ជាបណ្ដោះអាសន្នថ្ងៃក្រោយមកដូនពេញអំពាវនាវឲ្យអ្នកជិតខាងជួយលើកដីពូនភ្នំដែលនៅខាងលិចផ្ទះគាត់នោះឲ្យទៅជាភ្នំធំមែនទែនបន្ទាប់នោះគាត់ឲ្យអាឈើកូគីធ្វើជាសសរវិហារដែលគាត់បំរុងនឹងសង់លើភ្នំនោះក្នុងគ្រិស្តសករាជ1372ដូនពេញនិងអ្នកស្រុកជាច្រើនអ្នកស្រស់ស្រួលបបួលគ្នាសាងវិហារមួយខ្នងប្រក់ស្បូវឃ្លាំងនៅលើកំពូលភ្នំនោះហើយគាត់ដង្ហែព្រះពុទ្ធរូបសំរិទ្ធ4ព្រះអង្គទៅតម្កល់ទុកក្នុងព្រះវិហារនោះចំណែកទេវរូបថ្មមួយអង្គគាត់ដង្ហែទៅតម្កល់ទុកលើអាសនៈមួយនៅលើភ្នំខាងកើតហើយដោយគាត់យល់ថាទេវរូបនោះអណ្ដែតទឹករសាត់មកពីស្រុកលាវនិងមានភាពដូចជាលាវគាត់ក៏សន្មតនាមថាអ្នកតាព្រះចៅនាមចាប់មកដល់សពថ្ងៃនេះការសាងព្រះវិហាររួចហើយគាត់និមន្តព្រះសង្ឃមកគង់លើភ្នំនោះក្នុងទិសខាងលិចទើបមានឈ្មោះថាវត្តភ្នំដូនពេញដែលសពថ្ងៃនេះគេហៅគ្លីថាវត្តភ្នំហើយទីភូមិនោះគេហៅថាភ្នំពេញតាំងពីពេលនោះមករហូតមកដល់សពថ្ងៃឯព្រះពុទ្ធរូប4ព្រះអង្គនិងអ្នកតាប្រជៅនោះបានបញ្ចេញអត្តរិទ្ធឲ្យឃើញពូកែស័ក្តិសិទ្ធិណាស់អ្នកណាបន់ស្រន់ក៏បានសម្រេចដូចបំណងពិតនេះគឺជាជំនឿរបស់អ្នកស្រុកនេះហើយជាដើមកំណត់ក្រុងភ្នំពេញដោយក្រោយពីនោះរវាង60ឆ្នាំបានកាត់ជាទីក្រុងរបស់ស្ដេចខ្មែរយ៉ាងស្ដុកស្ដម្ភការស្ថាបនាព្រះបរមរាជវាំងនៅទីក្រុងភ្នំពេញលើកទី1
ព្រះរាជពង្សាវតារព្រះរាជាណាចក្រកម្ពុជាចែងថាព្រះបាទសម្តេចព្រះបរមរាជាពុញ្ញាយ៉ាតទ្រង់គ្រប់គ្រងរាជសម្បត្តិគង់នៅក្នុងព្រះបរមរាជវាំងមហានគរនគរធំបាន15ឆ្នាំលុះមកដល់គម្រប់ឆ្នាំទី16នៃរជ្ជកាលរបស់ព្រះអង្គទើបទ្រង់មានព្រះយោបល់ថានឹងទ្រាំនៅក្នុងមហានគរនេះតទៅទៀតពុំបានក៏មានព្រះបញ្ជាឲ្យកសាងព្រះរាជវាំងថ្មីនៅទួលបាសានក្នុងខេត្តស្រីសឈរដែលសព្វថ្ងៃហៅថាស្រុកស្រីសន្ធរខេត្តកំពង់ចាមនៅថ្ងៃទី13រោចខែមិគសិឆ្នាំជូតចក្រវាស័កពុទ្ធសករាជ1976ឆស័ក794គ្រិស្តសករាជ1432ព្រះបាទសម្តេចបរមរាជាពុញ្ញាយ៉ាតទ្រង់ស្ដេចយាងចក្រមហានគរមួអិនលើដោយរាជសាវនាកាមាត្រនិមន្តសមុខមន្ត្រីជាដើមដោយព្រះទីនាងនិវាតាមជុលមីគាមកលុះដល់ថ្ងៃទី15ខែបុស្សឆ្នាំជូតចក្រវាស័កស្ដេចយាងទៅដល់ទួលបាសានស្ដេចគង់នៅជាសុខសានក្នុងព្រះបរមរាជវាំងបាសាននោះបានត្រឹមតែជាង1ឆ្នាំប៉ុណ្ណោះដោយទឹកទន្លេចេះតែឡើងលិចទីនោះរៀងរាល់ឆ្នាំទើបព្រះអង្គមានព្រះរាជបញ្ជាឲ្យសម្ដេចចៅពុញ្ញាកែនិងអុកញ៉ាហោរាធិបតីខៀវព្រមដោយមន្ត្រីដែលស្គាល់ទីដីមានជ័យភូមិឲ្យទៅពិនិត្យមើលទីដីនៅជិតភ្នំដូនពេញឃើញថាទីដីនៅទិសអាគ្នេយ៍ភ្នំដូនពេញមានជ័យភូមិល្អព្រះអង្គក៏មានព្រះរាជបញ្ជាឲ្យកសាងព្រះរាជវាំងថ្មីនៅត្រង់នោះនៅថ្ងៃទី9កើតខែពិសាខឆ្នាំខាលឆស័កពុទ្ធសករាជ1978ឆស័ក796គ្រិស្តសករាជ1434ព្រះបាទសម្តេចព្រះបរមរាជាពុញ្ញាយ៉ាតស្ដេចយាងចាក់ចែងព្រះបរមរាជវាំងបាសាននៅថ្ងៃទី15កើតខែពិសាខនោះឯងលុះស្ដេចយាងចូលគង់ក្នុងព្រះបរមរាជវាំងថ្មីនៃទិសអាគ្នេយ៍ភ្នំដូនពេញនៅថ្ងៃទី11រោចខែពិសាខឆ្នាំម្សាញ់នុបស័កពុទ្ធសករាជ1981ឆស័ក799គ្រិស្តសករាជ1437ព្រះប្រទានក្រុងថ្មីនេះថាក្រុងចតុមុខមង្គលឯទន្លេបុនមុខដែលគេធ្លាប់ហៅថាទន្លេច្រាបឈាមយូរមកហើយនោះទ្រង់ប្រទានឈ្មោះថាទន្លេចតុមុខបុព្វាវិញព្រះអង្គមានព្រះរាជបញ្ជាឲ្យអុកញ៉ាដេតជោស្រីចៅវាយស្រុកសំរោងទងជាអ្នកកាន់ការលើកដីលុបបំពេញភ្នំដូនពេញឲ្យរីកធំខ្ពស់ឡើងផងទីក្រុងហូជ្រៅដែលកើតពីការជីកយកដីនោះជាប់មានឈ្មោះថាបឹងដេតជោរៀងមកគឺទីត្រង់ផ្សារថ្មីសប្តាហ៍ថ្ងៃនេះទ្រង់មានព្រះរាជបញ្ជាឲ្យអុកញ៉ាថ្លុងចៅវាយស្រុកបាទីប្រកាន់ការជីកព្រែកមួយនៅខាងត្បូងភ្នំដូនពេញដែលជាប់មានឈ្មោះថាព្រែកអុកញ៉ាថ្លុងហើយជំនេរកាលតមកហៅថាព្រែកពីមថ្លុងគឺត្រង់កន្លែងសួនវែងសន្លឹមខាងកើតព្រះតច្ចមុនីចៃដីសប្តាហ៍ថ្ងៃនេះព្រះបាទសម្តេចព្រះបរមរាជាពុញ្ញាយ៉ាតទ្រង់មានព្រះរាជបញ្ជាឲ្យកសាងវិហារលើទីដីខ្ពស់ដែលចាក់ថែមថ្មីត្រង់កន្លែងវិហារចាស់របស់ដូនពេញឲ្យកសាងព្រះចៃដីធំធំពីក្រោយព្រះវិហារទ្រង់បញ្ញត្តិឲ្យវត្តភ្នំដូនពេញថាវត្តព្រះចៃដីបរិពត្តដូច្នេះវិញលុះចំណេកាលតមកមហាជនបែរជាហៅវត្តនេះថាវត្តភ្នំដូនពេញអ្នកខ្លះហៅវត្តភ្នំពេញឬហៅថាវត្តភ្នំជាប់តរៀងមកទ្រង់មានព្រះរាជបញ្ជាឲ្យកសាងវត្ត6ដតីទៀតគឺ1វត្តកោះនៅត្រង់ទិសខាងកើតឈៀងអាគ្នេយ៍ភ្នំដូនពេញ2វត្តលង្កានៅត្រង់ទិសខាងកើតឈៀងឥសានក្រុងភ្នំពេញ3វត្តព្រះពុទ្ធខូសានៅត្រង់ទិសខាងត្បូងព្រៃចិនដំដែកនៃទិសខាងជើងភ្នំពេញបានជាទ្រង់ព្រះរាជទាននាមវត្តទាំង3នេះដូច្នេះដើម្បីឲ្យសមទៅនឹងដំណើររឿងដែលថាព្រះខូសាចារ្យទៅចម្លងគម្ពីរអំពីកោះលង្កា4វត្តពីមថ្លុងនៅត្រង់ទិសអាគ្នេយ៍ភ្នំពេញនឹងជាប់នឹងមាត់ព្រែកអុកញ៉ាថ្លុងឆ្ងាយបន្តិចពីវត្តកោះព្រះពុទ្ធរូបអង្គធំដែលតម្កល់ក្នុងវិហារវត្តពីមថ្លុងនោះមានព្រះនាមថាព្រះក្រសាលិញព្រោះគេបិទមាសរំលេចមានសន្តានស្រដៀងទៅនឹងស្រកាត្រៃលិញ5វត្តឧណាឡោមដែលមាននាមនេះស្រេចស្រាប់ពីយូរលង់មកហើយជានាមនៃព្រះចៃដីដែលបញ្ចុះព្រះឧណាឡោមរោងប្រជុំចិញ្ចើមនៃព្រះអសិជិតស្ថេរនៅចំកណ្ដាលព្រះចៃដីយទាន5ខាងលិចវត្តឧណាឡោមសពថ្ងៃនេះ6វត្តខ្ពមតាយ៉ងដោយមាននាមថាវត្តខ្ពមតាយ៉ងដោយយកនាមតាមម្នាក់ឈ្មោះយ៉ងដែលជាអ្នកនៅនឹងខ្ពមនោះមុនគេលុះចំណេកាលមកវត្តខ្ពមតាយ៉ងគឺវត្តបទុមវតីសប្តាហ៍ថ្ងៃនេះបន្តមកនោះព្រះបរមរាជាពុញ្ញាយ៉ាតព្រះអង្គមានព្រះរាជបញ្ជាឲ្យជីកព្រៃមួយទៀតនៅទិសខាងត្បូងព្រះបរមរាជវាំងហើយឲ្យលើកំពែងព័ទ្ធជុំវិញក្រុង
ព្រែកនៅខាងត្បូងនោះមានឈ្មោះថាព្រែកតាកែវនៅខាងលិចព្រែកនោះមានអូរមួយហៅថាអូគោមានព្រែកមួយនៅខាងជើងភ្នំហៅថាព្រែកពំពាយប៉ុន្តែដែលហាត់ត្រង់កន្លែងនោះមានរោងចិនដំដែកវិញនៅតាមមាត់ទន្លេ4មុខព្រះរាជាទ្រង់មានព្រះរាជបញ្ជាឲ្យលើកដីជាកំពែងដើម្បីការពារទឹកទន្លេកុំឲ្យឡើងលិចទីក្រុងនៅក្នុងកំពែងទីក្រុងថ្មីនេះពួកអ្នករាជការនិងអ្នកស្រុកសង់ផ្ទះសំបែងបានតាមចិត្តឯភូមិភាគខាងលិចទីក្រុងសុទ្ធតែជាវាលស្រែ4ឆ្នាំក្រោយមកព្រះនារីរាជាជាព្រះរាជបុត្រច្បងនៃព្រះបរមរាជាពុញ្ញាយ៉ាតទ្រង់តាំងព្រះឧបរាជឲ្យទ្រង់ទៅសាងប្រាសាទគងនៅឯជ្រោយរលួសក្នុងពេលជាមួយគ្នានោះព្រះស្រីរាជាជាព្រះរាជបុត្របន្ទាប់នៃព្រះបរមរាជាពុញ្ញាយ៉ាតទ្រង់ទៅគង់នៅទីខាងលិចអូគោទីទួលមួយដែលជាប់នាមហៅថាទួលព្រះស្រីនៅខាងជើងវត្តព្រះពុទ្ធមានបុណ្យការស្ថាបនាព្រះបរមរាជវាំងនៅទីក្រុងភ្នំពេញលើកទី2នៅថ្ងៃប្រហោះ4កើតខែបុស្សឆ្នាំឆ្លូវសពស័កពុទ្ធសករាជ2409មហាសករាជ1787ឆស័ក1227និងគ្រិស្តសករាជ1865ម៉ោង9ព្រឹកព្រះបាទសម្តេចព្រះនរោត្តមបរមរាជាបរមទេវតាព្រះសវណ្ណកោដស្ដេចយាងចេញចាកព្រះបរមរាជវាំងព្រះសារពើយុទ្ធក្រុងឧដុង្គមានជ័យមកគង់នៅទីក្រុងភ្នំពេញចតុមុខនគរការកសាងទីក្រុងភ្នំពេញក្នុងរជ្ជកាលព្រះបាទករុណានរោត្តមនេះជាការកសាងលើកទី2តពីទី1ក្នុងរជ្ជកាលព្រះបរមរាជាពុញ្ញាយ៉ាតបានប្រកបដោយជោគជ័យសិរីមង្គលរុងរឿងចម្រើនឋិតថេររហូតមកដល់សព្វថ្ងៃនាពេលបច្ចុប្បន្ន